71ទម្ងន់60គីឡូក្រាមបបិសាប្រកួតរបស់គេចំនួន109000ប្រដាល់មិត្តភាពអន្តរជាតិកម្ពុជាថៃអធិរាជគុណខ្មែរ ISI 5 ISI 5សុកសាវិនប៉ែនកគុណខ្មែរកូនសិស្សរបស់លោកគ្រូសនអេលីតភិតណាធីភិតណាធីបង្គោលខៀវមកពីប្រទេសថៃណែអ្នកទាំងពីរនេះវាម្នាក់ម្នាក់ចង់100ប្រកួតជាងហើយអញ្ចឹងមកលំបំយល់ពីសន្ទុះយល់ពីក្បាច់គ្នាទៅវិញទៅមកអបតួជាធ្លាប់ជួបគ្នាពីមុនឬក៏មិនជួបក៏ដោយសុកសវុនក៏ជើងទូចទូចទេបាទប៉ុន្តែអានេះគេហៅថាជើងខ្សែតីសុកសវុននេះទាត់បានលឿនណាជើងរបស់គាត់ញាក់មួយសងទៅសងមកមិនទាន់ចេញអីទេនៅតែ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 នៅឡើយទេបាទណាធីក៏មិនទាន់ចេញសវុនក៏មិនទាន់មានបាទវាយកាន់តែល្អគេហៅថាយើងមានឱកាសកាន់តែច្រើនអញ្ចឹងសម្រាប់សុកសវិននេះបាទសម្រាប់សុកសវិនឲ្យតែផ្ដួលឲ្យគូប្រកួតឲ្យសន្លប់គឺបានថាវាការបន្ថែមហើយបាទទៅទៀតហើយម៉ាលៀន600000មើលវាស្មើនឹងអាដេណែម៉ាលៀន250 600000ទៀត600000ទៀត350 400អីយេក្រែលដែរបាទក្រែល400នេះពិធីកស្រែកហើមពងកអត់ដល់បានមកខែបាទទៅទៀតហើយដៃញាក់មួយអត់វាយតាន់វាយមិនមែនអត់វាយទេមិនតាន់វាយគេធ្វើតេសស្មឹងស្មាតអារម្មណ៍នេះសិនមិនមែនចេះតែវាយវាយបើកវាយបើកវាយណាបាទណែកាប់ចានមួយជើងរងវងព្រះច័ន្ទអំបញ្មិញនេះបាទតែមិនត្រូវទេលោកអញ្ញាកណ្ដាលសម្លឹងឲ្យបញ្ជាការប្រកួតប្រាប់ថាពុកអើអីអ្នកទាំងពីរនេះប្រាប់ថាទឹកមួយមិនទាន់វាយទេគូតេះតេះសិនបាទឥឡូវនេះក្លឹបប៉ែនកគុណខ្មែរហ្នឹងគេថាផលិតបានក្លាករល្អល្អច្រើនហើយសុខពេញ5ទឹកធ្វើការហ្វឹកហាត់ដិតដល់មានវិន័យមានច្បាប់ទលាប់ត្រឹមត្រូវជឿវៀងកីឡាករផ្សេងៗដែលកើតនៅជំងឺទូឯកបាទឥឡូវនេះគេថាប្រជាជននៅលើពិភពលោកកំពុងតែភ័យខ្លាចកូវីដប៉ុន្តែសម្រាប់កីឡាប្រដាល់យើងនេះកំពុងតែភ័យខ្លាចរឿងជំងឺទូឯកចូលខ្លួនតែជើងក្រោមក៏មិនទាន់វាយដល់គេមិនទាន់វាយចឹងយើងក៏មិនទាន់មានអីនិយាយនៅត្រឹងទៅត្រឹងមកនៅឡើយទេទាត់មួយស្រាលគេហៅថាទាត់អង្អែលណែក្បាច់ហ្នឹងគេហៅថាក្បាច់អីចាំខ្ញុំទៅសួរលោកគ្រូសិនមិនទាន់ដឹងដែរបាទនៅពើអា1 2របស់សវិនឬក៏1 2 1របស់អីអើយទាត់កំប៉េះគូតមួយដាក់កិច្ចអេកិច្ចអេទាត់លឿនដល់ទាត់ក្រមមើលសងអូយអើយហឺបាទភិតភិតភិត
ពេលណាទីនេះគេថាវៃថ្មងរឹងមួយមួយឯងអាទាត់មួយជាប់បារាស់មែនប៉ុន្តែมันអាចយកដៃទៅត្រូនឹងរង្វន់ជើងបានទេត្រូបានម្ដងមកកាលឯងអាយ៉ាប្រាប់ហើយថាជើងសុកសវិននេះដូចខ្សែតៃអញ្ចឹងបាទអុយអុយមួយទៅមួយមកកាប់ចន្ទូរគេហៅថាកាប់ចន្ទូរលុបដើមណែណែអត់តាន់ចេញអត់មានអីនិយាយដែរហ្នឹងអាអាអត់អូមួយពីរណែសុកសវិននេះចេញចេញងាប់ឆ្មាញ់មកដូចមិនសិនទេកាត់តាត់ជាងក្រោមអត់ចេញបាទធ្វើម៉េចបើមិនចេញអូកែងបាត់របស់ណាធីបន្ទាប់ពីរន្ទះជើងបាទយើងអាចធ្វើប្រហែបានទេណាការប្រគួននេះបាទអ្នកដែលធ្វើប្រហែអាចនឹងបាត់បង់ឱកាសហើយបាទសូមជម្រាបថាអ្នកដែលផ្ដួលដៃគូប្រគួនឲ្យសន្លប់ទទួលបាន400,000រៀលពី ISI បាទការធ្វើបំលាស់ទីជាបាទបំលាស់ទីជារឿងសំខាន់ណាបាទមកគោខៀវបំលាស់ទីបានល្អសវិនតើតែបំលាស់ទីដែរបើមិនជាអត់បំលាស់ទីទេចូលទៅបាត់ចំហរតើសារណាធីនេះបាទគាត់ប្រើបកាយតកេះនោះបាទគាត់ឆាក់តន្តិចតិចនេះផុតតែម្ដងទៅទៀតហើយគុណខ្មែរម្ចាស់ក្បាច់គុណម្ចាស់គុណខ្មែរអ្នកស្នងមរតកគុណខ្មែរសុកសវិន1 2អីយ៉ូយណាធីមិនទាន់ចេញអីទេណាធីអត់ទាន់ចេញអីមែនតែសុកសវិនគៀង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 បាទសូមជម្រាបថាការបំលាស់ទីនេះគឺមិនមែនរត់ទេបាទសូមបញ្ជាក់ថាមិនមែនរត់ទេណាអានេះគេហៅថាបំលាស់ទីដើម្បីរកគោលដៅវាយរកចំហមួយដែលល្អសម្រាប់វាយអាវុធចេញមែនរត់ទេបាទបើកីឡាករខ្លះមែនបំលាស់ទីរត់តែនេះមែនទេបំលាស់ទីឬក៏បដូរអេឡង់ឬក៏បដូរចំហមួយពីរសុកសវិនដាចូលចាប់ទី2អត់អាយសាយ5នៅបាត់សង្កសីជាសម្គាល់មានការធានាជូន10ឆ្នាំមិនណោះបាទពីក្រុមហ៊ុន ISI Steel ទឹកទី3ដល់វគ្គសុកសវិនលើកចាប់ដើមសម្រុកដើម្បីយកប្រាក់រង្វាន់លើកទឹកចិត្តបន្ថែម400,000រៀលណាក៏ប៉ុន្តែកីឡាករថៃក៏អាចយកបានដែរបើសិនបើគេផ្ដួលសវិនឲ្យសន្លប់ដែរនិយាយទៅឲ្យតើថាសន្លប់គឺ ISI លើកទឹកចិត្តដល់អ្នកឈ្នះ400,000រៀលបាទឲ្យតែឈ្នះឲ្យតែសន្លប់ឆ្លោះបាទតែឈ្នះឲ្យតែសន្លប់បាទឲ្យតែឈ្នះដល់សន្លប់មិនថាសុកសវិនឬក៏ណាធីទេបាទអីយ៉ាដល់វាសាកម្លាំងកាច់ទៅមើលនរណាខ្លាំងជាងណាមើលទៅដូចជាប្រហាប្រហែលគ្នាហើយនៅជាប់កាំងស្ងៀមមិនតិចទៅលោករិទ្ធិណាក៏ញេចអ្នកទាំងពីរចេញវិញដើម្បីបើកស្ពេសអវ័យជាបន្តបាទអ្នកទាំងពីរនេះគឺថាវាយអត់ទាន់ធន់ទេសុកសវិននេះគៀងគៀងអូយអូយបាទទោះជាជាប់បារាស់ក៏ដោយនេះកាប់ចន្ទូររំលំដើមមួយពីររបស់សុកសវិនដើរចូលគាត់ជាក្រោម
ទាត់សងវិញរបស់ណាធីអើយអើយនេះកាប់ទៅរំលំដើមលឺស្នូតែក្រាក់អាសុកសវណ្ដាចូល400,000រៀលបានអត់ហ្នឹង400,000រៀលបានអត់ក្នុងសវណ្ដបាកាប់មកឆាផុតបន្តិចទាត់សងទៅវិញរបស់សុកសវណ្ដពេលណាធីនេះក៏ថាមិនទាន់មានអីប្រែប្រួលទេគាត់ជើងក្រោមអីយ៉ាសុកសវណ្ដដូចជាមើលឃើញចំណុចខ្សោយរបស់ពេលណាធីហើយឬក៏ពេលណាធីសំដែងទេញាក់មួយសងទាត់ជើងក្រោមរបស់សុវណ្ដទូអើយទាត់ខាងលើមិនអីមិនមកមកមកជង្គង់ជង្គង់របស់ណាធីជង្គង់របស់ណាធីសងដល់សុកសវណ្ដលោកអញ្ញាកណ្ដាចាប់ញែកចេញមួយបាទធាក់ទួរបស់ណាធីទួតរបស់ណាធីជង្គង់របស់សវិនមករីឡៃជង្គង់របស់ណាធីវិញជង្គង់របស់សវិនជង្គង់របស់ណាធីអាយ៉ាកាច់មកខុសក្បាច់ត្រូវណាធីចាប់លើកបំផាជើងមួយណែបច្ច័យកទេអ្នកនឹងពេលនេះគឺថាមួយមួយច្បាស់ច្បាស់ទាត់ជើងមួយរបស់ណាធីកណ្ដាប់ដៃរបស់សវិនណាធីហេមកឲ្យកាត់មួយជើងផត់បាទជំហានជើងសេះរបស់ណាធីនេះលឿនលឿនមែនដែរមើលកណ្ដាប់ដៃរបស់សវិនអីយ៉ាម៉េចណាធីអីបាទវាយម្ដាយទៀតលើហ្នឹងបាទអត់ចេញណាធីនេះគេតាំងឃុំមកលដែរបាទគេការពារខ្លួនមកលដែរទឹកទី3ចាប់ទឹកបាទដើមស្តង់ដារអន្តរជាតិ ISO 9001:2015 ស្រោបអលុយមីញ៉ូម 55% សង្កសី 45% មាន5ស្តុបការពារនិងមានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel ទឹកទី4សុកសវិននៅតែបន្តដើរចូលទៅលើផេតណាធីកពស់កពោបាក់ផាគ្នាខុសគ្នាតែ2សង់ទីម៉ែត្រទេណាធីកពស់ជាង2សង់ទីម៉ែត្រ1.73បាទសវិន1.71តែអត់បញ្ហាអេយ៉ូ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 ឆ្វេងម្ដាយចូលកញ្ចប់មាត់កាច់ផាត់ចាប់កាច់កាយរួមមួយសាវិនអោក្រាកលើកជើងខ្ទាស់ចាក់ជង្គង់ពីអេតណាធីជង្គង់ឆ្វេងសាវិនលោករិទ្ធឯណាសម្រាប់ចាត់ញេចតាមមកចាស់ខ្សែក្បាត់ប្រាក់ ISI ផាម ISI ផែប្រដៅការទី1មង្គលក្រុមរបស់យើងនេះដាក់មកជើងរងជាប់ជង្គង់ស្ដាំចាប់កាច់កាច់សាវិនបួងមកលោកអញ្ញាក្រាលរតនាញែកម្ដងទៀតអរដៃគូដៃរាក់ស្ដាំមកជើងផ្ងាក់មកក្រៅបន្តិចសវិនអេឡង់ឆ្វេងឆក់ស្ដាំម្ដាយទាញមកចាប់ចាប់ហើយជង្គង់ផេណាធីជង្គង់សុកសវិនហើយក៏ថែមពីសុកសវិនមួយទៀតជង្គង់ផេណាធីឆ្វេងស្ដាំសុកសវិនណាធីមួយមួយកៃរូបាទលោករិទ្ធឯណាញែកម្ដងទៀតកាក់ឆ្វេងដេញចូលកែងបុកមុខណូតអីអាប្រះយកសវត្ថិភាពបន្តិចរាក់កាត់រាក់កាត់មួយទៀតចន្ទុលរាមា
ទាត់ក្រោមមួយបៃកង់នាទីស្ទុះចូលចាក់ជងស្នាមកាច់កាច់ហើយត្រៀមឯឡងបុកផ្លូវតិចតិចជង្គង់មួយម្នាក់ជង្គង់មួយថែមកាច់ទួលអត់បញ្ហាហាមថែមបាទដួលហើយថែមអត់បានទេបាទនៅចំហមិនទាន់ដល់តា2គឺនៅអាចប្រកួតបានអាយ៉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 ាតបដាក់មួយជើងនេះសវុនអោនផុតហើយក៏ចាប់ជើងជាប់វាយដងខ្លួនម្ល៉េះស្ដាំតាមឆ្វេងតបឲ្យថ្វាយផ្កាមួយទៀតក៏ស្ដាំសងផេណាធីរុញផ្ទប់នឹងខ្សែរិញជង្គង់ផេណាធីលើកដួលបោកចោល50វិនាទីចុងក្រោយទឹក4សវុនចូលតិចតិចបញ្ឆោតសោកដៃកាច់ជង្គង់ផេណាធីចរានមុខចាញ់បន្តិចណាធីចូលជង្គង់មួយទៀតមកលោកអញ្ញាកណ្ដាលញែកម្ដងទៀតដៃគួរដៃតិចតិចបោះជង្គង់ឆ្វេងម្ដៃពីសុកសវិនឆ្វេងមួយទៀតអោបចរានចាញ់ឲ្យសវិនជាជង្គង់មកត្រូវបាត់ផេណាធីមុនបាទរៀងវែងវែងដូចគ្នាអូយកាចានឆ្វេងនេះមកជើងចូលអោបជង្គង់សវិនជង្គង់សវិនហើយក៏សង្វិនចាក់សោផេណាធីជាប់បាទចាប់ទឹកទី4បាទដៃទី1ទីជ្រុងគឺដៃទី2ហើយបងសំលេងបាទអរគុណឥឡូវនេះយើងចូលដល់ទឹកទី5ដែលយើងទឹកដៃព្រាត់ហើយសុកសវិននិងផេណាធីសុកសវិនគៀងហើយទៀងហើយទឹកទី5 100អីនេះ400,000រៀលបដួលដៃគូអត់បានឥឡូវហ្នឹង4ទឹកហើយជង្គង់របស់សវិនកែងរបស់សវិនអីអើយមួយពីរមួយពីរកណ្ដាប់ដៃសជ័យជើងអើយមួយទាត់ខាងលើមួយទាត់ខាងក្រោមជោគជ័យរបស់សវិនទាត់ផ្ដួលជង្គង់អីអើយបាទសេះហោះផុតកន្ទុលជើងដៃ1 2តាចូលសុកសវិនណាធីជើងមួយរបស់សវិនជើងមួយរបស់ណាធីសងមកវិញភេទភេទណាធីចូលហើយចូលហើយចូលហើយអីអើយមួយពីរសងដៃរបស់សវិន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 អើយអើយស្គាល់សុកសវិនគុណខ្មែរអត់ទេអូបអាគេហៅថាកីឡាណាសិល្បៈនៃការតស៊ូមានកំិចកំាមខ្លះទៅមានកំញោញដៃគូខ្លះទៅបើទោះឯណាវាជាសិល្បៈនៃការតស៊ូកណ្ដាប់ដៃចូលក្បាលពោះពិតណាទេសងជើងមកវិញហើយថយថយថយសុកសវិនដើរចូលតែចេញមួយទាត់ជើងក្រោមរបស់សវិនទាត់ខាងលើចូលទៀតហើយសុកសវិន
ប៉ែនកាក់គុណខ្មែរសូនអេលីតលោកគ្រូបង្វឹកអាយុយអាយុយតើដល់ទឹក5ជើងមកនឹងដល់សុកសុវណ្ណមានសុវណ្ណបាចូលក្បាលពោះអាយុយចាក់ផត់មកវិញមកនេះហើយសុកសុវណ្ណនេះដើរចូលគៀងភេទណាទេជាប់បងភេទណាទេต่อยนะไปจับมาหน่อยจุ่งกงระบานาทีจับกันลวนยางกระดาษจับเนี่ยเชนอัดตอนมือได้นะซาลมาไพวินิตีเชียงอัดบานลุยใส่สมืนเรียงดีปีเลือดำไรกระลวนสะเวินเอ้ยยอบานเอ้ยออกมาออกมาไหนนั่งអត់បាទបាទ1 2 3 7ចប់ចប់បាត់ហើយបងប្អូនជារៀនជិះសាក់មកជិះសាក់មកទុកបាយទុកចាប់តែជិះខ្លាំងបាញ់មកដល់ជិះខ្លាំងខៀវនេះស្មើគ្នា This road is true